រឿងមិត្តក្បត់មិត្តសួស្ដីយូសុសបាទសួស្ដីហ្គូនីហេងមករកគ្នាមានការអ្វីដែរគ្នាទៅជួបសង្សារគ្នាចង់បបួលហែងទៅជាមួយហែងទៅអត់មានអីទៅបានតាពួកម៉ាក់នោះម្នាក់នោះហើយសង្សារគ្នាហេអូនឯងមកដល់យូរនៅអូនមកដល់មិញដែរនឹងហើយបងឯងមកជាមួយណាគេនឹងអោម្នាក់នេះមិត្តបងឈ្មោះយូសុសយូសុសម្នាក់នេះសង្សារគ្នាឈ្មោះនីតាតោះពួកយើងនាំគ្នាទៅញ៉ាំអីម្ហូបនៅនឹងធ្ងន់ណាស់ចាំលើកក្រោយយើងមកម្ដងទៀតនីតាចឹងបងទៅផ្ទះសិនហើយណាចាបងតោះយូសុសយើងទៅផ្ទះមួយអាទិត្យក្រោយមកឡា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 អាលូយូសុសថ្ងៃនេះយើងទៅជួបសង្សារគ្នាហែងទៅអត់បានទៅទេពួកម៉ាក់គ្នាជាប់រវល់ចាំលើកក្រោយ OK បានហើយចឹង call ទៅសង្សារសិនអាលូអូនថ្ងៃនឹងយើងទៅហូបអីអត់អូនអត់បានទៅទេចាំលើកក្រោយបង OK អូនអាលូយូសុសបាត់អាលូហើយណាគេនឹងខ្ញុំនីតាហអារនីតាមានកាអីមែននីតាយើងនាំគ្នាដើរលេងអត់ OK បានតាតោះជួបគ្នាកន្លែងដដែលតោះដើរលេងម្នាក់ឯងក៏បានឡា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 នីតាអូនមកមួយណាគេនឹងបងកូននេះបងមកការមិនបានអូនអត់ដឹងអូនឯងក្បត់បងអត់ទេអូនស្ដាប់អូនសិនបងហើយម្នាក់ប្រុសនឹងពីណាគេអាសុសមិនហែងលូកធ្លើមអញចឹងអាសុសអាមិត្តក្បត់សង្សារអញក៏ហែងមិនលើកលែងដែរជូនពោឲ្យស្រឡាញ់គ្នាឲ្យស្លាប់ចុះថ្លៃអរគុណបងដែលបានមើលរឿងមិត្តក្បត់ពីដើមរហូតដល់ចប់បើចង់បានរឿងថ្មីជួយ follow ឯក TikTok ខ្ញុំម្នាក់មួយផង bye bye។